ដីទុកភាកច្រើនរបស់មនុស្សយើងសពថ្ងៃហ្នឹងគឺមកពីគិតច្រើនពេកតែចិត្តរបស់មនុស្សយើងមានតួនាទីសម្រាប់គិតហ្នឹងឯងប៉ុន្តែថាបើយើងគិតញ៉ែអញ្ញាយច្រើនពេកវាទៅជាទុកច្រើនទៅវិញកាលណាយើងចេះតែប្រមូលរឿងអារឿងអត់ប្រយោជន៍អារឿងក្តៅក្រហាយដូចថាយើងដើរប្រមូលសម្រាមយកមកទុកក្នុងខ្លួនយើងក្នុងគូក្បាលយើងអញ្ចឹងណាអាហ្នឹងគូក្បាលយើងចាប់ផ្ដើមឈឺចិត្តរបស់យើងចាប់ផ្ដើមឈឺថាហេតុអីបានឈឺថាមកពីយើងយកអាហាររបស់ចិត្តហ្នឹងវាសត្វអាហារអត់គុណភាពសត្វតារឿងក្តៅក្រហាយអារឿងវូមម៉ៅអារឿងសាហាវកាប់សម្លាប់អីអញ្ចឹងទៅចិត្តយើងវារន្ធត់តាឬក៏ជួនកាលអ្នកខ្លះទៅវាព្រួយវាបារម្ភវាភ័យវាគិតច្រើនពីរឿងនេះរឿងនេះរឿងកូនរឿងប្រពន្ធរឿងផ្ទះរឿងសំបានរឿង business រឿងហើយដល់ពេលវាអញ្ញាអញ្ញៃពេកទៅវាធ្វើឲ្យចិត្តហ្នឹងកើតជំងឺវាដូចជាក្កែះដាក់មកហូបអញ្ញាអញ្ញៃឬក៏ហូបច្រើនពេកអញ្ចឹងទៅទៅ buffet អាងតែបងលុយឲ្យគេហើយកាយញាត់កាយញាត់អញ្ចឹងអាយុខ្លីវិញទេមិនវែងទេដើម្បីអាយុវែងបើសិនពេតគេប្រាប់ថាអាយុវែងវាតលតែហូបអាហារហ្នឹងល្មមហើយហូបអាហារហ្នឹងមានគុណភាពល្អទៅទៀតហើយអាសាអិចសរសាយហាត់ប្រាណទៅទៀតដូចគ្នានឹងផ្លូវចិត្តដែរមុននឹងយកអាហារឲ្យចិត្តហ្នឹងវាតលតែរើសដែរអាហារណារឿងណាដែលវានាំឲ្យចិត្តហ្នឹងវាចម្រើនរឿងណាដែលវានាំឲ្យចិត្តហ្នឹងរីករាយសំរឿងល្អនិយាយរឿងល្អគិតរឿងល្អហើយធ្វើតែអំពើល្អអញ្ចឹងតែបើមើល Facebook វិញកុំសូវមើលអារឿងកັບចាក់អារឿងជេរបន្តិចគ្នានឹងពេកកុំសូវ Share កុំសូវ Comment ពេកហើយសម្បីគិតម្នាក់ឯងហ្នឹងក៏ត្រូវតែគិតរឿងណាដែលវានាំឲ្យមានប្រយោជន៍ញោមស្រីថ្មផ្ដាំថាបើគិតទៅចេញមាសចេញប្រាក់ចាំគិតឲ្យច្រើនបើថាគិតទៅក្តៅក្រហាយកុំសូវគិតច្រើនពេកហើយមានស្មារតីនៅក្នុងធម៌លោកហៅសតិសតិហ្នឹងយើងប្រែមកវិញថាស្មារតីស្មារតីហ្នឹងនិយាយឲ្យស្រួលគឺថាតាមអង្គរៈតាមដានចិត្តរបស់យើងតែពេលណាចិត្តយើងមួម៉ៅក្តៅហើយស្មុគស្មាញចិត្តហ្នឹងអូចិត្តឯងដើរផ្លូវខុសហើយវាហាក់ដូចជាថាតែយើងដឹកគូឲ្យវាស៊ីស្មៅអញ្ចឹងតាមភ្លឺស្រែអញ្ចឹងហើយអាគូហ្នឹងវាខូចណាតែយើងប្រហែលវាទៅស៊ីស្រូវគេសងខាងផ្លូវហ្នឹងណាអញ្ចឹងម្ចាស់ហ្នឹងតែពេលវាទាញវាទៅស៊ីស្រូវគេត្រូវទាញខ្សែហ្នឹងមកអាស្មារតីហ្នឹងទាញចិត្តហ្នឹងណាកុំទៅស៊ីស្រូវគេហ្នឹងអញ្ចឹងហើយបើរឿងណាមិនទាន់មកដល់ទេកុំសើបកើតរឿងអត់ទាន់ដល់ហ្នឹងហើយមកបន្លាចចិត្តខ្លួនឯងធ្វើការណាដែលត្រូវធ្វើថ្ងៃហ្នឹងធ្វើឲ្យហើយស្អែកឡើងជួបរឿងល្អក្តីរឿងមិនល្អក្តីហ៊ានទទួលញញឹមរស់រាយថាជីវិតវាយ៉ាងណាវាមានរឿងល្អខ្លះមិនល្អខ្លះហើយយើងក៏មិនសូវកើតទុកដែរអរគុណច្រើនឧបមាថាពេលយប់ក្បាលបលប់ហ្នឹងយើងឃើញកណាត់ខ្សែគោមួយយើងមើលទៅយើងច្រឡំថាជាពស់យើងភ័យបន្តកណៃយើងចុចកង់កង់តាក់ទៅយើងឃើញថាវាជាខ្សែគោយើងលែងភ័យទៀតហើយយ៉ាងណាក្នុងជីវិតនឹងយើងគួរតែស្វែងយល់អំពីការពិតនៃជីវិតថាជីវិតវាមានរឿងល្អខ្លះមានរឿងមិនល្អខ្លះមានរឿងដែលយើងពេញចិត្តមានរឿងដែលយើងមិនពេញចិត្តមានជួបមានព្រាត់មានសរសើរមានដន្ទាមានរស់ស៊ីខាតមានរស់ស៊ីចំណេញវាមានឡើងសន្តានៈហើយមានពេលខ្លះគេត្រូវទម្លាក់មកវិញបើយើងចង់បានតែម្ខាង
ហើយយើងបដិសេធមកខាងអានឹងយើងកើតទុកខ្លាំងនៅពេលដែលរឿងមិនពេញចិត្តកើតឡើងចំពោះយើងអញ្ចឹងតើថាយើងត្រៀមទទួលស្គាល់ថាដៃយើងវាមានដៃទាំងស្ដាំមានទាំងដៃឆ្វេងណាបើវាមានសវាមានខ្មៅវាមានខ្ពស់វាមានទាបអញ្ចឹងជីវិតហ្នឹងអញ្ចឹងដូចគ្នាបើយើងនិយាយពីរឿងការធ្វើដំណើរតាមផ្លូវវិញវាមានឡើងភ្នំវាមានចុះភ្នំវាមិនមែនផ្លូវនឹងស្មើរៀបធេងរហូតតាំងពីដើមដល់ចុងឯងបើទោះជាថាមានរឿងល្អក៏យើងមិនជួពេកដែរយើងដឹងថាធម្មតាជីវិតវាមានពេលគេសរសើរវាមានបានពេលបានចំណេញវាមានពេលមានយុះមានស័កប៉ុណ្ណឹងទន្ទឹមនឹងដែរតើលើយើងត្រៀមចិត្តទទួលរឿងដែលមានមិនល្អនៅក្នុងជីវិតហ្នឹងពេលគេនិន្ទាក៏គុំមួម៉ៅក្តៅក្រហាយក៏គុំតុកសិចក៏គុំពិបាកចិត្តបើទោះជាថាត្រូវព្រាត់ប្រាសចិត្តជាប្រតិជនវាស្រឡាញ់វាជាប់ជំពាក់វាមានទុកឯងប៉ុន្តែថាយើងមានស្មារតីយើងមានបញ្ញាមួយស្វែងយល់អំពីការពិតនៃជីវិតថាអូអញ្ចឹងតាណោះជីវិតមនុស្សលោកមិនមែនតែយើងទេអ្នកណាក៏អញ្ចឹងស្ដេចមន្ត្រីសេដ្ឋីអុកញ៉ាអ្នកមានអ្នកក្រណាក៏ជួបរឿងព្រាត់ប្រាសជួបរឿងបែកបាក់ហើយសេចក្តីទុក្ខមនុស្សនឹងផ្សេងផ្សេងគ្នាហើយយើងកុំព្យាយាមប្រៀបធៀបជីវិតយើងនឹងទៅជីវិតគេយើងជួបរឿងរបស់យើងគេជួបរឿងរបស់គេហើយបើយើងដើរប្រៀបធៀបនឹងងាប់យើងនឹងមិនអាចនឹងប្រៀបធៀបបានទេដំណើរជីវិតនឹងផ្សេងផ្សេងគ្នាអញ្ចឹងបើប្រៀបធៀបឃើញថាអូគេធ្វើម៉េចបានគេចម្រុងចម្រើនមិនចំណែនគេយើងរៀនសូត្រតាមគេអានឹងអញ្ចឹងទៅវាល្អវិញកុំប្រៀបធៀបហេតុបន្តុចបង្អាក់បន្តុះបង្អាប់ខ្លួនឯងនឹងយើងមិនបានសោះគេឧបមាដូចជាថាជីកកង់អញ្ចឹងតែជីកកង់តើកាលណាយើងឈប់កង់នឹងដួលហើយយ៉ាងណាដំណើរជីវិតនឹងតើកាលណាយើងអស់សង្ឃឹមយើងឈប់ជីវិតនឹងត្រូវរលត់រលាយមកអញ្ចឹងទោះជាថាវាធ្លាក់កលុកម៉េចក៏ដោយប៉ុន្តែថាធ្វើម៉េចរក្សាជំហរហើយធ្វើដំណើរទៅមុខទៀតអានឹងយើងអាចធ្វើដំណើរដល់ទិសដៅហើយយើងស្វែងយល់អំពីជីវិតនឹងទៅជួបរឿងល្អក៏យើងទទួលបានជួបរឿងមិនល្អក៏យើងទទួលបានហើយយើងអាចជំនះហើយយើងក្លាយជាមនុស្សរឹងមាំក្នុងថ្ងៃអនាគតអរគុណច្រើនមនុស្សភាគច្រើនណាដែលចេះអន់ចិត្តចេះខូចចិត្តអន់ចិត្តមានន័យថាចិត្តហ្នឹងវាអន់តើចិត្តអន់វាលក់មិនសូវបានថ្លៃទេខូចចិត្តមានន័យថាចិត្តហ្នឹងវាខូចព្រោះការលែងកើតដែរតើកុំឲ្យអន់យូរពេកបើខូចហ្នឹងឆាប់ជួសជឿឡើងវិញបើមិនចឹងទេចិត្តរបស់យើងហ្នឹងវាคลายទៅជារបស់អត់បានការហើយមិនមែនត្រឹមតែរបស់អត់បានការទេវាអាចធ្វើឲ្យកើតទុក្ខដល់ម្ចាស់ខ្លួនចិត្តនៃយើងទាំងអស់គ្នាមិនភ្លេចបានមិនភ្លេចទៅរឿងដែលកន្លងផុតទៅហ្នឹងឧទាហរណ៍ថាគេថាគេស្ដីឲ្យបន្តិចបន្តួចអញ្ចឹងទៅហើយបើមនុស្សល្ងងវិញយកអាពាក្យសម្ដីរបស់គេហ្នឹងមកដុតចិត្តខ្លួនឯងមួយខែពីរខែមួយអាទិត្យពីរអាទិត្យមិនបាត់ទេតាមពិតទៅពាក្យសម្ដីហ្នឹងវាហោះហើរចូលក្នុងអាកាសបាត់ហើយប៉ុន្តែមនុស្សល្ងងហ្នឹងបង្កើតទុកបន្ថែមកូនចៅទុកនឹងបន្តនឹកឃើញពេលណាក្តៅពេលនឹងនឹកឃើញពេលណាក្តៅពេលនឹងរឿងណាមិនពេញចិត្តកើតឡើងមានស្មារតីពិចារណាភ្លាមថាធម្មតារឿងក្នុងលោកនេះវាមានពេលខ្លះ
បានដូចចិត្តវាមានពេលខ្លះមិនបានដូចចិត្តវាមានពេលខ្លះគេធ្វើត្រូវចិត្តយើងវាមានពេលខ្លះគេធ្វើមិនត្រូវចិត្តយើងមិនមែនមិនឲ្យថាទេបើថាកូនធ្វើខុសឬក៏ថាបុគ្គលិកធ្វើមិនត្រូវប្រាប់ថាប៉ុន្តែកុំឲ្យនិយាយទាំងកំហឹងមួម៉ៅធ្វើការមើងម៉ាត់ចាស់ថានេះខុសអានេះត្រូវធ្វើអញ្ចឹងប៉ុន្តែកុំឲ្យយកភ្លើងទៅបាចដាក់គេហើយមុននឹងក្តៅគេនឹងខ្លួនយើងនឹងជាអ្នកក្តៅសិនណាអញ្ចឹងអ្នកដែលខឹងយូរនឹងស្មើនឹងដុតខ្លួនឯងយូរដែរចឹងអ្នកខឹងនឹងគឺជាមនុស្សល្ងង់ព្រោះដុតខ្លួនឯងឲ្យក្តៅមុននឹងដុតអ្នកដតីទៀតក្នុងជីវិតហ្នឹងវាតលឲ្យមានខន្តីចេះទទួលព្រមខ្លះទៅរឿងណាដែលវាមិនបានដូចចិត្តហ្នឹងហើយប្រឹងកែទៀតទៅវាមិនមែនចេះតែបានដូចចិត្តគ្រប់រឿងទេណាអ្នកធំអ្នកតូចណាក៏មិនបានឬសម្រេចអីដូចប្រាថ្នាគ្រប់បែបយ៉ាងណាចឹងតលមានការអត់ធន់មានមេត្តាផ្សព្វផ្សាយសេចក្តីសុខសេចក្តីស្រឡាញ់ហ្នឹងដល់មនុស្សគ្រប់គ្នាគ្មានពីណាគេចង់ធ្វើខុសទេប៉ុន្តែវាមានភ្លាត់ចឹងទៅឬក៏ដោយសារអកុសលគ្នាវាល្ងងខ្លៅចឹងទៅចឹងយើងជួយកែគ្នាដោយទឹកចិត្តល្អទៅវិញទៅហើយមានបញ្ញាបញ្ញាទទួលស្គាល់ការពិតនៃជីវិតហ្នឹងថាវាមានល្អក្រក់ល្អខ្លះអាក្រក់ខ្លះចឹងទៅយើងស្វែងយល់ការពិតសច្ចធម៌នៃជីវិតចឹងហើយយើងអត់សូវពេចអត់សូវកាត់ទុកទេយើងអត់ប្រឆាំងទេមិនឃើញថាជាធម្មតានៃជីវិតហ្នឹងវាអញ្ចឹងអញ្ចឹងយើងមិនសូវកាត់ទុកខ្លាំងទេអញ្ចឹងកុំអន់ចិត្តយូរពេកកុំខូចចិត្តយូរពេកតែខូចចិត្តយូរពេកគេបោះចោលហើយមនុស្សហ្នឹងឬបើថាឡានខូចគេឈប់ប្រើបើថាបន្លែវាអន់គេបោះចោលក្នុងធុងសំរាមហើយអាហ្នឹងមិនសូវជាបានប្រយោជន៍ទេអញ្ចឹងបើអន់ចិត្តក៏អន់ដែរប៉ុន្តែកុំអន់យូរពេកអរគុណច្រើន។